ដីទាំងប្រពន្ធសងំសងំខំប៉ុនណដែរត្រៀមចៃលុយខ្ទាស់ខ្ទាស់ទិញឡានទំនើបបំពេញបំណងគ្រួសារបច្ចុប្បន្ននេះគេសង្កេតឃើញស្ថានភាពជីវភាពគ្រួសាររបស់ប្តីប្រពន្ធកំពូលតារាចម្រៀងយុធិតរដ្ឋាហាក់ត្រឡប់មកល្អប្រសើរវិញហើយបន្ទាប់ពីឆ្លងកាត់ព្យុះភ្លៀងនៅលើមុខចំនួនមួយស្របក់ដោយគេច្រើនតែលើកឡើងថាក្រោយភ្លៀងមេកោស្រឡះមួយរយៈធំចុងក្រោយនេះអ្នកនាងយុធិតរដ្ឋានៅលោកខុមប៉ុនណដែតចាប់ផ្ដើមបង្ហាញវត្តមានជាញឹកញាប់នៅលើឆាកតន្ត្រីឬតាមកម្មវិធីទូរទស្សន៍ផ្សេងៗដោយពេលខ្លះប្តីប្រពន្ធអ្នកទាំងពីរបណ្ដើរគ្នាជាដៃគូហើយពេលខ្លះក៏ចូលរួមច្រៀងតែម្នាក់ឯងទំនឹងការងារសិល្បៈមានភាពមមាញឹកជាងមុនចំណែកឯមុខចំនួនរកស៊ីក៏កំពុងតែដំណើរការយ៉ាងរលូនទៅមុខនោះស្រាប់តែថ្មីៗនេះលោកខុមប៉ុនណដែតបានធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលបន្ទាប់ពីលោកបានបង្ហាញរថយន្តស៊េរីទំនើបដែលមានតម្លៃរាប់ម៉ឺនដុល្លារបង្ហោះនៅលើគណនី Facebook ឲ្យបង្ហាញពីគោលបំណងនិងចាយញើសឈាមទាំងរថយន្តនោះក្នុងពេលឆាប់ៗដើម្បីបំពេញបំណងគ្រួសារខុមប៉ុនណដែតបានរៀបរាប់ថាជួបគ្នាឆាប់ៗដើម្បីបំពេញបំណងគ្រួសារនិងជីវភាពត្រូវតែប្រឹងពាក្យចាស់ពោលថាចង់មានបានត្រូវប្រឹងដោយខ្លួនឯងព្រោះលុយគេមិនដូចជាលុយខ្លួនឯងនោះទេ